បងប្អូនគ្នាថ្ងៃនេះមានទូពីរគ្រាប់ទៀតហើយបាទសម្រាប់ជូនបងប្អូនធ្វើការចែកជូនបងប្អូនមើលពីការតឡើងរបៀបតឡើងរបៀបអីចឹងណាអានេះប្រភេទ Schneider បងប្អូនបាទ Schneider បាទមើលឲ្យនេះទៅបាទគឺ Schneider លាយនេះដែរគឺនេះគឺ Schneider ឆក់លោតដែរបាទឆក់លោតអានេះក៏ឆក់លោតដែរបាទមកនេះឆក់លោតដែរពីមេផុនវានេះគឺ200 250អំពែបងប្អូនបាទហើយការដើរខ្សែហ៊ុនជាងហ៊ុនយើងក៏គាត់មានជំនាញក្នុងការដើរច្បាស់លាស់ដែរគឺអត់ឲ្យមានការកងគ្នាអីទេបាទយើងដើរបែបនេះស្អាតស្អាតបាទទូនេះគឺរៀបចំជូនភ្ញៀវមកមកពេញចិត្តតែម្ដងបាទតែហ្នឹងគឺយើងដើរមកគឺអត់ឲ្យកងគ្នាទេខ្សែបាទតែខាងក្រោមនេះគឺ16អំពែអញ្ចឹងណាគឺយើងចែកចាយតាមហ្នឹងគឺខ្សែដើរចូលលក្ខណៈស្តង់ដាររបស់របស់ចិនប៉ុន្តែការធ្វើវិចខ្ចប់ធ្វើអីហ្នឹងគឺនៅខ្មែរយើងទេបាទអញ្ចឹងបងប្អូនអាចទស្សនាមើលបាន ពីរបៀបក្នុងការដំឡើងរបៀបក្នុងការរត់ខ្សែរបៀបអីចឹងណាហើយទូបណ្ណាដែលយើងដាក់ disjoncteur ប្រហែលគ្រាប់ប្រហែលគ្រាប់អីចឹងទៅហ្នឹងគឺបងប្អូនអាចមើលវីដេអូហ្នឹងទៅបងប្អូនអាចធ្វើខ្លួនឯងបានបាទការរៀបចំអញ្ចឹងណាបាទពោះកាមេរ៉ាវាយើងថតចឹងវាមានញាក់មានមានញ័រខ្លះអញ្ចឹងណាបងប្អូនបាទឯទូហ្នឹងគឺយើងកម្ពស់វាគឺ1ម៉ែត្របងប្អូនកម្ពស់ឡើងលើហ្នឹងគឺ1ម៉ែត្រដល់ពេលអាម៉នេះគឺ80ហើយជម្រៅវាហ្នឹងអាចជម្រៅទៅក្រោយអញ្ចឹងហ្នឹងអាហ្នឹងគឺតែ200ទេមានន័យថា2ទឹកបាទ2ទឹកហើយយើងក៏បានរៀបចំជូនដែររួចរាល់ហើយនៅតែការនេះដឹកជូនដល់ឲ្យភ្ញៀវទេទូហ្នឹងគឺយើងធ្វើការរួចរាល់ហើយបាទអញ្ចឹងគឺយើងចូលមកមើលការតម្លើងហ្នឹងក៏យើងចូលមើលរួចរាល់អស់ហើយអត់ដែរមើលដែរមានតែប៉ុណ្្នឹងទេវីដេអូមួយទូហ្នឹងបាទគឺស្អាតបងប្អូនការតម្លើងគឺស្អាត។